ទឹកហូរគ្មានត្រឡប់កូនយទីស្រឡាញ់ទឹកធ្លាក់ចាកភ្នំហូរតាមជ្រោះទឹកជ្រោះហូរចូលស្ទឹងទឹកស្ទឹងហូរចូលទន្លេទឹកទន្លេហូរចូលសមុទ្រមិនហូរត្រឡប់មកវិញឡើយប្រសិនបើមានបរោះម្នាក់ទៅឈួរនៅមាត់ទន្លេហើយសម្លឹងមើលកសែទឹកដែលហូរទៅក្រោមដោយចង់ឲ្យទឹកនោះហូរពេញច្រាស់ឡើងលើបរោះនោះរមែងមានទុកព្រោះមិនបានសម្រេចតាមប្រាថ្នាបរោះនោះមិនមាននៅសេចក្តីស្ងប់ឡើយទោះជាឈួរក្តីដើរក្តីអង្គុយក្តីដេកក្តីព្រោះអ្វីព្រោះបរោះនោះគិតខុសយ៉ាងណាមិញសភាវៈធម្មជាតិធម្មតាគ្រប់យ៉ាងរមែងប្រព្រឹត្តទៅដោយអនិច្ចំទុក្ខំអនត្តាអ្នកណាមកគិតរារាំងនៅច្បាប់ធម្មជាតិនេះឬមិនព្រមតាមក៏ដោយអ្នកនោះរមែងសោយសោកសឹកសួលកន្ទក់កន្ទិញជាពិតប្រាកដក៏យ៉ាងនោះដែរទៅមកវិញអ្នកដែលមានសតិមានបញ្ញាដឹងតន់ដឹងច្បាស់ប្រកបនៅច្បាប់ធម្មជាតិបែបនេះហើយក៏រមែងសប្បាយចិត្តរីករាយដោយធម្មបៃតេបានកំរៃអំពីជីវិតដ៏ថ្លៃថ្លាពពួករស័តបាត់ឆ្ងាយទៅសង្ខារមិននៅទៅតាមថ្ងៃទឹកធ្លាក់ចាកភ្នំពុំអាឡ័យជីវិតសែនថ្លៃចាកជីវីទឹកហូរធ្លាក់ពិតឥតត្រឡប់ទោះធ្លាប់ដកទៅលើគិរីយោខ្ពស់ញាតរស់ជុំមូលមីចាកទីចោះផ្ទះវិនាសព្រាត់ព្រៃធំមានមរឹកទឹកមានត្រីវេហាបាក់សីហិចហើស្ទាត់លោកធัว8អវ័យទៀងទាត់ត្រៃលក្ខប្រកាសជ្រែកសង្ខារ